Mà ngàyនេះគេល្បីមែនតើរឿងបុកល្ហុងមួយឈុត 50000 រៀល ចឹងខ្ញុំអត់ចាំយូរទេមកធ្វើញ៉ាំដោយខ្លួនឯងនៅផ្ទះចាមួយមុខនេះគឺថាគ្រឿងផ្សំរៀងច្រើនតិចហើយដើរផ្សាររៀងវិលមុខដែរហ្នឹងណាចឹងយើងចូលចិត្តញ៉ាំអីយើងអាចដាក់នឹងបានហើយទាំងអស់នេះគឺសិតតែជារបស់ដែលខ្ញុំចូលចិត្តញ៉ាំជាដំបូងគឺខ្ញុំបុកជាមួយនឹងម្ទេសក្រៀមខ្ទឹមសជាមួយនឹងម្ទេសស្រស់អ្នកអត់សូវចេះញ៉ាំហឹរកុំដាក់ម្ទេសច្រើនពេកហើយខ្ញុំដាក់ជាមួយនឹងទឹកប្រហុកស្ករត្នោតហើយនឹងប៊ីចេងបន្តិចដែរក្រូចឆ្មាខ្ញុំដាក់តែមួយផ្លែទេដោយសារតែខ្ញុំអត់សូវចូលចិត្តជូរគ្រាន់តែច្បល់គ្រឿងចូលគ្នាហើយចង់ហៀរទឹកមាត់បាត់ឥឡូវនេះបុកល្ហុងខ្ញុំគឺរួចរាល់ហើយបងប្អូនគ្នាធានាថារសជាតិដុតហើយហល់មែនតើសម័យមើលបើមានមិត្តភ័ក្តិ 4-5 នាក់ជុំគ្នាដណ្ដើមគ្នាញ៉ាំដឹងតែឆ្ងាញ់ជាងនឹងទៀតមុននឹងញ៉ាំគឺខ្ញុំមកឆ្លៀតញ៉ាំនៅរបស់សំខាន់មួយសិនគឺកាហ្វេរៀងខ្ញុំចូលចិត្តកាហ្វេនេះដោយសារតែនៅក្នុងនេះគឺសុទ្ធតែគ្រឿងផ្សំល្អៗហ្មងមានដូចជា collagen fiber សណ្តែក white kidney green tea ដែលមានតួនាទីទៅជួយថែរក្សារាងយើងស្រួលបន្ទោបង់ជាពិសេសគឺមាន collagen ជំនួយស្បែកបន្ថែមទៀតហើយឥឡូវនេះកាហ្វេរៀងក៏មានប្រូម៉ូសិនពិសេសដែរមួយប្រអប់$22ទិញ3ប្រអប់ចូលតម្លៃសល់ត្រឹមតែ$55ជាមួយនឹងការ free ដឹកជញ្ជូនតោះឥឡូវសូមមកភ្លក់រសជាតិបុកល្ហុងដ៏ឈ្ងុយឆ្ងាញ់របស់ខ្ញុំវិញម្ដង